Nhóm các nhà tham phiệp xôm Namaskar chúng phụ các nhà quân chắc rụp ông chỉ rụp cả ra. Nâng xôm chúng ran po nhận nhôm chuẩn rụp chia tiếng khnông nâng cao bởi tích chỉ tìm mịt rầy. Bởi đề miên xâm rạp rê trầy nít nhóm các nhà tham phiệp xôm vì phía bởi kín nâng chúng ran po chun nhận nhôm chuẩn rụp chia tiếng ngó. Ở bàn chỉ riêp tàu nâng sân đầy rộ bọ lục sọ tùi đè l ទទួលបានការតែងតាំងហើយបានក្រុមងារថ្មីជាបណ្ឌិតសភាចារ្យហើយចំពោះអាត្មាគឺថាតួនាទីរបស់លោកសុកទួយជាបណ្ឌិតសភាចារ្យហើយជាអេដាមទីតផងជាប្រធានរាជបណ្ឌិតសភាកម្ពុជាដែលញាតិញោមទាំងអស់គ្នាធ្លាប់បានទទួលព័ត៌មានខ្លះៗថាជាស្ថាប័នកំពូលរបស់ជាតិដែលដើរតួនាទីសំខាន់សម្រាប់ការ ศึกษาหนังสเวนยูลปีปัญหาระบอบเชียดให้เฟื่อเจียแผ่นกาหรือก็กู้เฟื่อเจียแผ่นตีดับใบออยรัฐบาลโยเตาอ่านอวดกับปันแต่ลูกบันดิตเสพเชียบานเฟื่อกาในเยสได้เอาไว้คือดับใบแต่กาเปียพอลประโยชน์ให้เฮียนเฟื่อกาติเตียนสมใบแต่วิริยบันดิตหรือก็อดดอมบันดิตได้ยื่นกรุ๊ปคณีกรุ๊ปหาวทายเจียวิริยชวน ให้ยืงบานกอบโนหรือบอกเกิดตุกนกนงเบ็ดดงหรือบอกยืงให้ประสาดอลออหรือบอกลูกดำเด็ดเกมเลยคือยืงกรุ๊ปคณีบานจองจำตุกนกนงคู่กบาลหรือบอกยืงให้ยืงต้องออกคณีบานจีเรียบสับเฮยทาลูกบันเด็ดเกมเลยเกิดบานเปลี่ยนลีชีวิตนกปปะเฮดในเยกาปุ๊ดนังนกกูลบ่มนองนำออยประชีพรุดขมแม่เมียนเสรีเพียบปิงลิงจันรันโป ไอ้ขนมกาทเวกาในเย่กาปุ่นนี่เกิดบานโยชีวิตระบอกเกิดทเวเฉดเดิมตุนขนมกาในเย่กาปุ่นไฮกาบัดบองเตาเนาชีวิตระบอกลูกดอมดิดเกมเลยทเวออยยิงออกเนี้ยกระโดดกระดูดรวมจุลจัดไฮโซสังเรงสังเวกเอ็ดโอปมากับปันเตมดอลทั้งไงนี่มนุษย์เดลเมียนเงียเจียบันดิสเพจ้าไฮเจียเนตเดินนำสถาบันระบอกเชียดเบจีอ่อนมาเยียด ดาตูเนตีรือก็ทาทเวคลุนเจียสวาปาฮีเริ่มกรุบวงระเบงสันแดงกรุบตึกตีกรันตะบานเจมาเพลซีได้กี่บ่อ้อยนอกตามวงระเบงคือบันดิตสวาปาฮีโสตุยชินรันโปทมางานในสมประปีอสรุปีปรัวอัตมามือเคยทาลูกโสตุยนี่เฮียนประมาทดอลวิญญาณคันลูกบันดิตเกมเลยไอมุนนังเกิด เฮยมุนนึงอาตมาทเวกาเบาสลายติเตียนเตานึงบันดิตสวาปาฮีซีเจตามวงระเบงนี่โซมเหยียดโยมมีตาสดับสันได้หรือบ่สวาปาฮีนิสันก็มอยโจทย์ประกันทาอาตมานึงทเวกาวิเพียเบาสลายโจทย์ประกันโดยขมิ้นมูลฐานอาตมามันทเวกาวิเพียโดยสวาปาฮีเทสวากานาคีออยเริ่มออยจริงบอดนาก็เริ่มได้จริงได้ก็ปันเตจงเป็นจอบบอดเพลงหนึ่ง และแบ่งได้สวาสันแดงคือบานเติมเจมาเพลย์ปนอจินดานโปนี่เจสันได้หรือบ่สวาปาฮีหลายนี่มีปัญญาปีสมัยรัฐบาลที่ขึ้นขึ้นอย่างใหม่เนื้อเปย์ได้สำหรับโลกการเลยมาดอกใครนี่ก็ขึ้นมาทั้งทางตระกาบันบัญชีหรือบัญชีได้การเลยนี่ก็บัตรไอทีใบเดียวย้อนดังอภินันท์คือปุ๋ยพ่วงยังทำบัตรไงว่าแบบเพย์เนี่ยเชียงว่าแบบสายว่าแบบซ่ากู้สัตว์จ่อปัญจัยไม่ก่อนละใบ ก็ต้องเป็นสมรภูมิการเลยมุ้ยให้ไอ้กองเวียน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 เ
ហើយរោងចាំមើលរហូតដល់ថ្ងៃនេះມັນឃើញមានបណ្ឌិតណាមួយហ៊ានឡើងការពារបណ្ឌិតទេចន្ទ្រានពោះហើយទី២អាត្មារោងចាំមើលតើមានអ្នកកែមលៃនិយមដែលបានយំយែកសម្រាប់ទឹកភ្នែកស្ទើរតែទូទាំងប្រទេសនិងក្រៅប្រទេសនោះមានអ្នកណាហ៊ានឆ្លើយតបទៅជាមួយនឹងសម្ដីសវ៉ាប៉ាហ៊ីស៊ីជេកមកផ្លែនេះប៉ុន្តែរោងចាំមើលរហូតມັນឃើញមានអ្នកណាឆ្លើយតបទៅអាត្មាសម្រេចចិត្តថានឹងឆ្លើយតបដោយអង្គឯង ប្រកាសណាស់បញ្ហាលោកបណ្ឌិតកែមលីគេបានចោទអាត្មាសពគ្រប់
បែបយ៉ាងដោយសារអាត្មាបានប្រឹងប្រែងការពារកិត្តិយសលោកបណ្ឌិតហើយចង់ប្រើប្រាស់កិត្តិយសនិងវីរៈភាពរបស់លោកបណ្ឌិតដើម្បីជាសរណៈរបស់ជាតិឬក៏ថាយកកិត្តិយសលោកបណ្ឌិតនេះធ្វើជាដើមទុនដើម្បីនឹមសេចក្តីសុខនិងភាពសុខដុមរមនារបស់ជាតិខ្មែរយើងឲ្យបានដល់ជន់រួមជាតិខ្មែរយើងហើយជាពិសេសទៀតនោះគឺចង់ប្រើប្រាស់ វីរៈភាពនឹងការលះបង់របស់លោកបណ្ឌិតជាដើមទុនដើម្បីបង្ហាញឲ្យខ្មែរប្រុសស្រីនឹងសិក្សារៀនសូត្រតាមជាពិសេសគឺសភុរបស់គាត់ទេសនានយោបាយនិងសង្គមហើយនិងអ្នករូតវាងនូនអាត្មាមិនសូវមានសុតិធិនិយមទេថាញាតិញោមបានអានសភុរបស់លោកបណ្ឌិតកែមលីប្រសិនបើញាតិញោមបានអានសភុលោកបណ្ឌិតកែមលីជាប់ទាំងពីរភាគប្រកាសណាស់មានគណិតត្រិះរិះពិចារណាច្រើនចំពោះបញ្ហាសង្គមហើយមិនត្រឹមតែមានគណិត ឆ្លុះបញ្ចាំងពីបញ្ហាសង្គមប៉ុណ្ណោះទេក៏យើងអាចផ្ដល់ជាអនុសាសន៍និងខ្លឹមសារផ្សេងៗចំពោះបញ្ហាដែលយើងបានមើលឃើញច្រើនពោហើយក្នុងសភុលោកបណ្ឌិតនឹងកើតបាននិយាយត្រង់ចំណុចរឿងកំភ្លែងមួយគឺរឿងស្វាប្រាំពួកមានស្វាត្រុសស្វាត្រេះស្វាទង្គួតស្វាសហើយស្វាមួយទៀតគឺស្វាប៉ាហីហើយនៅក្នុងស្រុកខ្មែរយើងទាំងបញ្ញាជនទាំងនិមឺនមន្ត្រីអ្នកមុខអ្នកការ ដែលចង់បានផលប្រយោជន៍ការពារផលប្រយោជន៍ក្រុមនឹងបុគ្គលក៏ដើរតួនាទីជាស្វាប៉ាហីរីឯស្វាត្រុសស្វាត្រេះស្វាទង្គួតស្វាទាំងអស់នោះរស់ដោយពឹងលើកម្លាំងស្មងគឺដើរពីព្រីមួយទៅព្រីមួយដើរគឺដើរពីព្រីមួយទៅព្រីមួយឬក៏ថាលូតពីមេឃមួយទៅមេឃមួយដើម្បីចិញ្ចឹមក្រពះក៏ប៉ុន្តែស្វាទាំងអស់ស្វាត្រុសស្វាត្រេះស្វាទង្គួតស្វាស គីដើក្នុងព្រីហើយដើពីមេឃមួយទៅមេឃមួយក្នុងគោលបំណងចិញ្ចឹមជីវិតដោយសមាអាជីវោតែមិនខ្ចីត្រោនឹងការពារអ្នកណាដូចជាស្វាប៉ាហីទេដូច្នេះបើចំពោះអាត្មាយោងទៅនឹងរឿងកំភ្លែងរបស់លោកឧត្តមបណ្ឌិតកែមលីអាត្មាអោយតម្លៃទៅលើស្វាទាំង 4 ខាងដើមស្វាត្រុសស្វាត្រេះស្វាទង្គួតនិងស្វាសស្វានឹងគឺស្វាមាននីស្វាមានតម្លៃដែលប្រើប្រាស់ដៃជើងទាំង 4 ហើយ លូតពីមេឃមួយទៅមេឃមួយគឺក្នុងគូលបំណងស្វែងរកអាហារចិញ្ចឹមជីវិតតែចិញ្ចឹមដោយសេចក្តីថ្លៃថ្នូរមិនខ្ចីធ្វើជាអ្នករឿមជ្រៀងឲ្យគេមើលទេចិនរ៉ានពូនេះរឿងដែលអាត្មាចង់ធ្វើការវិភាគបកេនិងជូនញាតិញោមឲ្យត្រិះរិះពិចារណាពីភាពខុសគ្នារវាងស្វាទាំង 4 និងស្វាប៉ាហីចិនរ៉ានពូស្វាត្រុសស្វាត្រេះស្វាទង្គួតមានសេចក្តីថ្លៃថ្នូរជាងដោយសារគេប្រើកម្លាំងរបស់គេដើម្បីរស់ ប៉ុន្តែស្វាប៉ាហីនេះទោះជាដឹងថារឿងនោះមិនសមសម្ដែងទៅត្រូវគ្មានប្រយោជន៍ដល់អ្នកមើលក៏ស្វាព្យាយាមសម្ដែងដោយគ្មានការអៀនខ្មាស់ដែរចំណុចសំខាន់ដែលអាត្មាត្រូវតែឆ្លើយតបទៅជាមួយនឹងសុស្វាប៉ាហីនេះគឺអាត្មាមើលឃើញកើតយកតម្លៃលោកបណ្ឌិតកែមលីទៅចោតដោយគ្មានមូលដ្ឋានទី 1 កើតបានលើកឡើងថាលោកបណ្ឌិតកែមលីជាបាតដៃទី 3 ដែលមានអាមេរិកនៅពីក្រោយខ្នងចំណុចទី 2 គឺគាត់យកជីវិតលោកបណ្ឌិតកែមលីទៅប្រៀបធៀបជាមួយនឹងអ្នកគ្រោះថ្នាក់ចរាចរណ៍ដែលងើបគាត់លើកឡើងថាងើបមួយថ្ងៃ 20 នាក់ត្រង់ចំណុចនេះមិនអាចយកការប្រៀបធៀបពីជីវិតអ្នកលះបង់និងបញ្ញាជនជើងខ្ពស់ហ៊ានយកជីវិតធ្វើដើមទុនដើម្បីពុបប្រហេតការពុតនិងសេរីភាពរបស់ជនរួមជាតិមួយប្រទេសទៅប្រៀបធៀបនឹងអ្នកបើកបរ ហើយគ្រោះថ្នាក់ចរាចរណ៍ដោយការមិនគោរពច្បាប់ខ្លះដោយការសេពនៅគ្រឿងស្រវឹងខ្លះនោះទេហើយទិន្នន័យដែលសុកស្វាប៉ាហីយោមកធ្វើការប្រៀបធៀបនោះគឺគាត់ថាក្នុងមួយថ្ងៃងើបមកពីអ្នកនៅតាមដងផ្លូវក៏ប៉ុន្តែមិនដឹងជាសុកស្វាប៉ាហីនេះប្រមូលយោទិន្នន័យពីណាយោមកធ្វើការបកស្រាយទេបើតាមអាត្មាបានសិក្សាពី ក្រសួងសាធារណការនិងពលិសចរាចរណ៍ផ្លូវគោកយើងបានឃើញថាគេធ្វើរបាយការណ៍ថាក្នុងមួយថ្ងៃជាមធ្យមគឺមានងើបពី7នាក់ទៅ10នាក់ទៅ5ទៅ10នាក់ក៏ប៉ុន្តែមិនដឹងជាស្វាក៏ប៉ុន្តែមិនដឹងជាសុខស្វាប៉ាហីនេះតាំងខ្លួនជាបណ្ឌិតហើយហ៊ានចោតប្រកាន់ថាបើអ្នកណាចង់រិះគន់ស្វាប៉ាហីទៅលោកខ្លួនឯងទៅរៀនយកបណ្ឌិតសិនមិនអាចរិះគន់ស្វាប៉ាហីបាន ហើយចំណុចដែលយើងអាចយកទៅធ្វើការថ្លឹងថ្លែងពិចារណាចំណុចមួយដែលយើងមើលឃើញសូម្បីតែទិន្នន័យអ្នកគ្រោះថ្នាក់ចរាចរណ៍លើដងផ្លូវក៏សុខស្វាប៉ាហីនេះនិយាយមិនត្រូវដែរ
ទិន្នន័យក្រសួងសាធារណការនិងដឹកជញ្ជូនហើយនិងទិន្នន័យប៉ូលីសនគរបាលចរាចរណ៍ផ្លូវគោកគឺធ្វើការវិភាគនិងចេញរបាយការណ៍ប្រចាំឆ្នាំថាជាមធ្យមគឺគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវក្នុងមួយថ្ងៃ 7នាទីដែលសុខស្វាបាហីបាននិយាយពីរឿងគ្រោះថ្នាក់ចរាចរណ៍នេះគឺជាទិន្នន័យមិនពិតទិន្នន័យខ្លែងខ្លាយទិន្នន័យនិយាយទៅតាមទឹកមិត្តដែលខ្លួនអ៊ូតអាងតាំងខ្លួនជាបណ្ឌិតហើយនិយាយពុលទឹកមិត្តប្រមាថអ្នកណាក៏មិនខ្ចីខ្វល់ដែរចន្ទនពូមិនខ្ចីខ្មាស់អ៊ីនដែរហើយគ្រាន់តែកូនចំណុចទិន្នន័យអំពីអ្នកគ្រោះថ្នាក់ចរាចរណ៍ក៏សុខស្វាបាហីនិយាយមិនត្រូវដែរដូច្នេះរឿងគិតធ្វើការវិភាកថា លោកបណ្ឌិតកែមលីដែលញាតញោមប្រុសស្រីគោរពថាជាវីរៈជនបានកប់ភ្នោររបស់គាត់ទុកនៅក្នុងបេះដូងរបស់យើងហើយអនុសាសន៍សម្ដីដ៏មានន័យដែលព្រះមហាក្សត្រក៏ហ៊ានចេញជាគោរមងារជូនលោកបណ្ឌិតថាជាបណ្ឌិតសម្ដីមាសហើយបើសិនជាសុទុចចោតប្រកាន់ថាបណ្ឌិតសម្ដីមាសរបស់យើងនេះជាបាតដៃទី3ស្លាប់ដោយមានការរៀបចំពីអាមេរិកនោះ ប្រកាសជានិយាយស្មានដែរហើយដោយយើងធ្វើការថ្លឹងថ្លែងចំណុចទី1ពីចំណុចទី1ពីទិន្នន័យគ្រោះថ្នាក់ចរាចរណ៍ក៏សុខស្វាបាហីនិយាយមិនត្រូវដូច្នេះរឿងការវិភាគថាលោកឧត្តមបណ្ឌិតកែមលីជាបាតដៃទី3ក៏ជាការនិយាយស្មានដូចជាការលើកយកទិន្នន័យគ្រោះថ្នាក់ចរាចរណ៍មកនិយាយដែរចន្ទរពូនេះអាត្មាសូមធ្វើការវិភាគប្រគិនប៉ុណ្ណេះចំណុចត្រុសត្រុសខ្លីៗរឿងមួយទៀតដែលអាត្មាយកមកប្រៀបធៀប มันบานเปรียบเทียบข้างเดิมการปีថ្ងៃបញ្ចុះសពលោកឧត្តមបណ្ឌិតកែមលីសុខស្វាបាហីបានធ្វើដំណើរទៅកាន់ទីកន្លែងបញ្ចុះសពលោកបណ្ឌិតហើយបាននិយាយយ៉ាងច្បាស់ថាប្រសិនបើមានជាតិក្រោយទៀតសូមជួបលោកបណ្ឌិតកែមលីក៏ប៉ុន្តែយុត្តិធម៌សម្រាប់លោកបណ្ឌិតកែមលីនឹងមិនទាន់នឹងទទួលបានផងបែជាបណ្ឌិតដូចគ្នាគឺសុខស្វាបាហីមកវ័យប្រហាកិត្តិយសកេរ្តិ៍ឈ្មោះរបស់លោកបណ្ឌិតជាពិសេសគឺរដូវនេះ មិនគូបញ្ញាជនធ្វើការវិភាកមើងងាយដួងវិញ្ញាណក្ខន្ធរបស់លោកឧត្តមបណ្ឌិតកែមលីទេចន្ទរពូដូច្នេះអាត្មាចង់ផ្ដល់ជាមតិឲ្យញាតិញោមពិចារណាថាឃាតករដែលបានបាញ់ប្រហារជីវិតរបស់លោកបណ្ឌិតកែមលីកាលពីថ្ងៃ10កក្កដាឆ្នាំ2016នៅអេទីក្រុងភ្នំពេញកណ្ដាលថ្ងៃជាឃាតករសម្លាប់ជីវិតលោកបណ្ឌិតកែមលីក៏ប៉ុន្តែសុខស្វាបាហីនេះ បានដើទូនាទីបន្ថែមមួយទៀតគឺជាអ្នកសំឡាប់កិត្តិយសកេរ្តិ៍ឈ្មោះរបស់លោកបណ្ឌិតកែមលីដោយចោទថាលោកឧត្តមបណ្ឌិតកែមលីរបស់យើងជាបាតដៃទី3នេះគឺជាការតាមជឿនឈ្លីដួងវិញ្ញាណក្ខន្ធរបស់លោកបណ្ឌិតកែមលីហើយក៏ជាការជឿនឈ្លីកិត្តិយសកេរ្តិ៍ឈ្មោះបញ្ញាជនខ្មែរដែលយើងគោរពថាជាវីរៈជនអ្នកដែលសំឡាប់ជីវិតជាអក្រិតជន ហើយអ្នកដែលតាមបន្តញញឹមញីជឿនឆ្លីកិត្តិយសកេរ្តិ៍ឈ្មោះរបស់លោកបណ្ឌិតគឺជាមហាអក្រិតជនដូច្នេះចំពោះសុខស្វាបាហីញាតញោមអ្នកកែមលីនិយមទូទាំងប្រទេសពេញចិត្តនឹងអយតម្លៃគិតត្រឹមណាក៏អយតម្លៃចោះតែចំពោះអាត្មាក្នុងនាមជាអ្នកកែមលីនិយមសូមបវរណានិងបិណ្ឌបាតទៅញាតញោមជនរួមជាទាំងអស់ថាសុខស្វាបាហីនេះមិនស័កសមជាអ្នកមានគោរមងារ ជាបណ្ឌិតសុភាចារ្យជាប្រធានស្ថាប័នជាតិហើយជាអេដមអីនោះទេព្រោះវាគ្មាននេះគ្មានតម្លៃសម្រាប់អ្នកកែមលីនិយមទូទាំងពិភពលោកចន្ទនពូហើយបើញាតញោមអ្នកកែមលីនិយមយល់ថាសុខស្វាបាហីបានតាមញោមញីជឿនឆ្លីកិត្តិយសគេឈ្មោះមនុស្សដែលយើងគ្រប់ស្រឡាញ់មិនគូទទួលយកជាបណ្ឌិតឬក៏ជាអ្នកដឹកនាំជាតិនោះទេគ្មានបណ្ឌិតអីចឹងទេ បណ្ឌិតទាំងឡាយណាដែលពុលនឹងទឹកមិត្តរបស់ខ្លួនបណ្ឌិតទាំងឡាយណាដែលហ៊ានប្រមាថធ្វើកម្មជាអកុសលដល់ជនរួមជាតិយើងមិនត្រូវទទួលទេបើយើងទទួលយកបណ្ឌិតដែលមានសម្ដីស្មើនឹងជនពាលដូច្នេះមានន័យថាយើងគ្រប់ត្រួតនឹងជំរុញឲ្យខ្លួនយើងដែលជាអ្នកស្រឡាញ់សេចក្តីថ្លៃថ្នូរខ្លាយទៅជាអ្នកគ្រប់ត្រួតអំពើអាក្រក់ចម្រើនពូសូមញាតញោមអ្នកកែមលីនិយមទូទាំងពិភពលោកមេត្តាពិចារណា ផ្ដល់តម្លៃដល់សុខស្វាបាហីនេះប៉ុណ្ណាក៏ផ្ដល់ចោះតែចំពោះអាត្មាសូមធ្វើការបដិសេធបុគ្គលប្រភេទនេះមិនបាននឹមសេចក្តីថ្លៃថ្នូរនិងនឹមសេចក្តីសុខជូនជាតិទេ
បានត្រឹមនិយាយបំភិនការពុតនិងវ័យតម្លៃអ្នកនិងបំផ្លាញសេចក្ដីថ្លៃថ្នូររបស់អ្នកដទៃហើយក្នុងគូលបំណងតែមួយគត់គឺការពារផលប្រយោជន៍ផ្ទាល់ខ្លួនច្រើនពូយើងទទួលយកមកកើតទេចំណុចនេះសូមញាតិញោមមានមនសិការនិងស្មារតីឲ្យរឹងមាំកុំចាញ់ជាមួយនឹងសម្ដីជួនពៀលគ្រាន់តែយកសញ្ញាបត្រមកពាក្យនិងចិញ្ចៀងបង្អួតអ្នកដទៃតែរិលការផ្ដល់អនុសាសន៍និងសម្ដីផ្សេងៗគឺជា ការស្រមើស្រមៃនិយាយតាមចិត្តនៅឃើញគ្មានមូលដ្ឋានពុតប្រកាសសំបីតែទិន្នន័យអ្នកគ្រោះថ្នាក់ចរាចរណ៍ក៏សុខស្វាបាហីរមមិនបានដែរនេះសូមញាតិញោមមេត្តាពិចារណាខ្ញុំប្រកាសណាអាត្មាភាពនឹងនៅធ្វើការវិភាគបន្តទៀតចំពោះអ្នកណាដែលហ៊ានវ័យតម្លៃដើរតួនាទីជាឃាតករសម្រាប់កិត្តិយសកេរ្តិ៍ឈ្មោះរបស់លោកឧត្តមដេតកែមលីជាវីរៈជននៃយើងទាំងអស់គ្នាចម្រើនពរខ្ញុំប្រកាសណាអាត្មាភាពសូមនមស្ការលានិងចម្រើនពរលា